្រជុំនៃទានជាដោះរឿងអេកពតកហបតីសេចក្តីទុកសោកកើតមកអំពីសេចក្តីស្រឡាញ់កាលនោះព្រះដ៏មានព្រះភាគង់នៅក្នុងវត្តជេតពុនជិតក្រុងសាវត្ថីមានកហបតីម្នាក់កើតទុកក្រៀមក្រំបានចូលទៅគាល់ព្រះអង្គក្រាបបង្គំទូលហើយអង្គុយនៅក្នុងទីដ៏សមគួរមួយព្រះសម្ពុទ្រាថាម្នាលកហបតីអ្នកមានមុខក្រៀមក្រំស្រពំស្រពូនតើមានរឿងហេតុអ្វីកហបតីក្រាបបង្គំទូលថាបងប៉ិតព្រះអង្គដ៏ចម្រើនទូលព្រះបង្គំមានបុត្រតែម្នាក់គត់តែឥឡូវនេះវាធ្វើមរណកាលចោលទូលព្រះបង្គំទៅហើយនិយាយដូច្នោះហើយក៏យំសោកចំពោះព្រះភ័ក្រហើយរៀបរាប់ថាម្នាលកូនសម្លាញ់ឪពុកស្រឡាញ់កូនណាស់ស្រឡាញ់កូនស្មើនឹងជីវិតរបស់ឪពុកតាំងពីកូនស្លាប់ទៅឪតែងតែយំសោកស្ដាយចំពោះកូនជានិច្ចហៅរកកូននៅជាបណ្ណឋានរាល់ថ្ងៃកិច្ចការនិងចំណីអាហារឪលះបង់អស់ហើយឪអត់ចង់បានទ្រាំអត់មានស្រីឃ្លានបន្តិចឡើយតែឥឡូវនេះកូននៅទីណាឪចង់ឃើញមុខកូនណាស់ព្រះសម្ពុទ្រាថាម្នាលកហបតីដំណើរនេះពិតយ៉ាងនឹងហើយសេចក្តីសោកស្ដាយខ្សឹបខ្សួលទុកតូចចិត្តនិងការចង្អៀតចង្អល់ក្នុងចិត្តតែងកើតមកអំពីសេចក្តីស្រឡាញ់មានសេចក្តីស្រឡាញ់ជាដែនកើតកហបតីឆ្លើយបដិសេធនៅពុទ្ធភាសិតនេះថាត្រូវដូច្នោះខ្លះដែរប៉ុន្តែបើតាមការពិតនោះសេចក្តីត្រេកអរនិងសេចក្តីរីករាយតែងកើតមកអំពីសេចក្តីស្រឡាញ់មានសេចក្តីស្រឡាញ់ជាដែនកើតវិញទីនិយាយដូច្នោះហើយក៏ក្រោកចាស់អាសនៈចេញទៅឥតមានការគួសមចំពោះព្រះសម្ពុទ្ធឡើយទៅដល់ពែកកណ្ដាលផ្លូវបានជួបនឹងអ្នកលបែងភ្នាល់ក៏និយាយប្រាប់អ្នកទាំងឡាយនោះថាព្រះសម្ពុទ្ធបានសម្ដែងធម៌យ៉ាងនេះសេចក្តីទុកសោកកើតមកអំពីសេចក្តីស្រឡាញ់ចំណែកខ្ញុំយល់ថាសេចក្តីត្រេកអររីករាយសប្បាយកើតចេញអំពីសេចក្តីស្រឡាញ់វិញអ្នកលេងឆ្លើយអបជើងថាព្រះបាទលោកម្ចាស់រួចលោកមានប្រសាសន៍ពិតជាត្រូវណាស់កេហបតីគិតថាវាទ្យៈរបស់អញសំគ្នានឹងយោបល់របស់ពួកអ្នកលេងដូច្នោះហើយហើយក៏ដើរចេញអំពីទីនោះទៅពាក្យទាំងនេះបានលើខ្ទោខ្ទាទៅក្នុងព្រះរាជវាំងព្រះបាទបសេនតិកោសលត្រាសួរនាងមលិកាទេវីជាមហេសីថាព្រះសមណគោតមជាគ្រូរបស់នាងបានសម្ដែងថាសេចក្តីទុកសោកកើតមកអំពីសេចក្តីស្រឡាញ់តើដូច្នោះមែនឬព្រះនាងមលិកាទេវីក្រាបបង្គំទូលថាបាទព្រះសម្ពុទ្ធបរមគ្រូសម្ដែងយ៉ាងណាពិតជាត្រូវដូច្នោះមែនហើយវេលានោះព្រះបាទបសេនតិកោសលទ្រង់ខ្ញាល់ចំពោះនាងមលិកាទេវីហើយត្រាស់ថាណែមលិកាចេះតែចាក់បណ្ដោយឲ្យតែគ្រូថាយ៉ាងណាសិស្សនោះក៏ចេះតែគ្រប់គ្រងថាយ៉ាងនោះនាងចូលចេញអំពីមុខអញទៅនាងឯងនេះខិលខូចណាស់នាងក៏ចេញទៅរៀបដំណាក់វិញទៅលុះទៅដល់ហើយបានហៅនាលាចាំងកព្រាមឲ្យចូលគាល់មានព្រះសវណ្ណីថាណែព្រាមចូលអ្នកទៅគាល់ព្រះសម្ពុទ្ធបរមគ្រូថាខ្ញុំសូមថ្វាយបង្គំព្រះបាទទាដោយសេរីសាហើយថាខ្ញុំសូមក្រាបបង្គំទូលសួរអំពីព្រះវាចាថាសេចក្តីទុកសោកកើតមកអំពីសេចក្តីស្រឡាញ់មានសេចក្តីស្រឡាញ់ជាដែនកើតតើព្រះអង្គបានសម្ដែងធម៌ដូច្នោះមែនឬទេកាលនាលិចាំងកព្រាមទៅដល់ហើយថ្វាយបង្គំរីកាតាមដំណើរហើយព្រះសម្ពុទ្រាថាពិតដូច្នោះមែនហើយរឿងធ្លាប់មានមកហើយមនីព្រាមក្នុងក្រុងសាវត្ថីនេះមានស្ត្រីម្នាក់កើតទុកសោកព្រោះមាតាស្លាប់នាងទៅជាឈួតដើរគ្រប់ច្រកលហកសួររកមាតារបស់ខ្លួននេះហើយជាសេចក្តីទុកសោកកើតមកអំពីសេចក្តីស្រឡាញ់ម្នាលព្រាមក្នុងក្រុងសាវត្ថីនេះឯងមានបរិសម្នាក់កើតទុកព្រោះតែមាតាស្លាប់ដែរបរិសនោះទៅជាឈួតដើរគ្រប់ច្រកលហកសួររកមាតាខ្លួននេះហើយជាសេចក្តីទុកកើតមកអំពីសេចក្តីស្រឡាញ់ម្នាលព្រាមក្នុងក្រុងសាវត្ថីនេះឯងមានស្ត្រីម្នាក់ទើបនឹងមានស្វាមីពួកញាតិរបស់នាងមិនពេញចិត្តបាននិយាយបំបែកចេញអំពីស្វាមីបំរុងលើកនាងទៅឲ្យប្រុសដទៃទៀតនាងមានសេចក្តីស្រឡាញ់ចំពោះស្វាមីនេះណាស់បានដំណើររឿងនេះប្រាប់ឯស្វាមីក៏មានសេចក្តីស្រឡាញ់ចំពោះនាងនោះដែរសោកចិត្តស្លាប់ទាំងអស់គ្នាសូមឲ្យបានជួបគ្នាក្នុងបរលោកគិតស្រស់ស្រួលគ្នាដូច្នោះហើយស្វាមីកាប់ប្រពន្ធជាពីរកំណាត់ហ
ហើយវះពោះខ្លួនស្លាប់ទៅជាមួយខាងក្រោយនេះឯងជាសេចក្តីទុក្ខសោកកើតមកអំពីសេចក្តីស្រឡាញ់គ្រានោះនាលីចាញ់ក៏ព្រមត្រេកអរអនុមោទនាចំពោះពុទ្ធភាសិតនេះហើយថ្វាយបង្គំលាទៅព្រះបរមរាជវាំងវិញនាំពុទ្ធភាសិតនោះទៅក្រាបទូលនាងមាលិកាទេវីតាមដំណើររឿងព្រះនាងមាលិកាទេវីមានប្រតិរិទ្ធរីចូលទៅគាល់ព្រះបាទបសិទ្ធិកោសលទូលសួរថាបបិទ្ធមហារីកុមារីព្រះនាមវិជ្ជរីជារាជធីតាតើព្រះអង្គសពប្រតិស្រឡាញ់ទេឬព្រះរាជាត្រាស់ថាអើមាលិកាយើងស្រឡាញ់វិជ្ជរីកុមារនេះណាស់ព្រះនាងថាបើកុមារនេះនារីប្រោតប្រាសទៅតើព្រះអង្គមានសេចក្តីទុកសោកតូចប្រតិទេឬព្រះរាជាត្រាស់ថាអើមាលិកាបើដូច្នោះមែនហើយជីវិតរបស់អញក៏មុខជានឹងប្រែប្រួលទៅដែរចំណងបើសេចក្តីទុកសោកនោះនឹងខានកើតមានដល់អាត្មាអញឯណាបាននាងមាលិកាសួរថាបបិទ្ធមហារាជនាងវិសភៈខតិយាព្រះអង្គសពប្រតិស្រឡាញ់ទេឬព្រះរាជាត្រាស់ថាអើមាលិកាយើងស្រឡាញ់វិសភៈខតិយាណាស់ព្រះនាងមាលិកាសួរថាបើនាងប្រាប់ប្រាទៅតើព្រះអង្គមានសេចក្តីតូចប្រតិទេឬព្រះរាជាត្រាស់ថាពិតជាមានណាស់ហើយនាងមាលិកាថាបបិទ្ធមហារាជវិដូរភៈសេនាបតីព្រះអង្គសពប្រតិរាប់អានទេឬព្រះរាជាត្រាស់ថាអើមាលិកាយើងស្រឡាញ់សេនាបតីនេះណាស់ព្រះនាងថាបើសេនាបតីនោះប្រាប់ប្រាស់នារីទៅតើព្រះអង្គមានសេចក្តីទុកសោកតូចប្រតិទេឬព្រះរាជាត្រាស់ថាពិតជាមានណាស់ហើយនាងមាលិកាថាបបិទ្ធមហារាជចុះខ្លួនខ្ញុំម្ចាស់តើព្រះអង្គសពប្រតិស្រឡាញ់ដែរទេឬព្រះរាជាថាអើមាលិកាឯងជាទីស្រឡាញ់របស់អញណាស់ដែរនាងមាលិកាថាបើខ្ញុំម្ចាស់ប្រាប់ប្រាស់នារីចាស់ព្រះអង្គទៅតើព្រះអង្គមានសេចក្តីទុកសោកអឡោះអាឡ័យទុយប្រតិដែរទេឬព្រះរាជាត្រាស់ថាអើមាលិកាបើឯងប្រាប់ប្រាស់ពីអញទៅសេចក្តីទុកសោកនឹងកើតមានដល់អញប្រកបណាស់សូមបីជីវិតអញក៏នឹងប្រែប្រួលទៅដែរនាងមាលិកាត្រាស់ថាបបិទ្ធមហារាជដែនកាសីនិងដែនកោសលតើព្រះអង្គសពប្រតិទេឬព្រះរាជាត្រាស់ថាអើមាលិកាដែនទាំងពីរនេះជាទីស្រឡាញ់របស់យើងព្រោះយើងបានប្រាប្រាស់ក្លឹមច័ន្ទដែលបានមកអំពីដែនទាំងពីរនេះឯងគឺត្រត្រង់កំរងគ្រឿងក្រអូបនិងគ្រឿងលាបផ្សេងផ្សេងដោយអានុភាពនៃដែនទាំងពីរនេះឯងនាងមាលិកាត្រាស់ថាបើដែនទាំងពីរនេះមានវិបត្តិប្រែប្រួលទៅតើព្រះអង្គមានសេចក្តីទុកសោកតូចប្រតិទេឬព្រះរាជាត្រាស់ថាអើមាលិកាពិតជាមានណាស់ហើយកាលបើព្រះបាទបសិនិតិកោសលបានយល់ហេតុផលនៃសេចក្តីស្រឡាញ់និងសេចក្តីទុកសោកដូច្នោះហើយនាងមាលិកាទេវីក្រាបបង្គំទូលថាបបិទ្ធមហារាជព្រះអរហន្តព្រះសម្ពុទ្ធបរមគ្រូរបស់ខ្ញុំទ្រង់ជ្រាបច្បាស់ឃើញច្បាស់តាមដំណើរនេះហើយទើបព្រះអង្គសម្ដែងថាពេយ្យជាតិកាសោកបរិទុគតោមនោសុបាយាសាពេយ្យបភូតិកាប្រែថាសេចក្តីសោកខ្សឹកខ្សួលសេចក្តីទុក្ខសោកតូចចិត្តសេចក្តីចង្អៀតចង្អល់ក្នុងចិត្តតែងតែកើតឡើងអំពីសេចក្តីស្រឡាញ់មានសេចក្តីស្រឡាញ់ជាដែនកើតព្រះបាទបសិនិតិកោសលត្រាស់ថាអស្ចារ្យណាស់មាលិកាព្រះសម្ពុទ្ធអង្គនោះប្រហែលជាទ្រង់ត្រាស់ដឹងឃើញច្បាស់ដោយប្រាជ្ញាមែនចូលនាងឲ្យទឹកសម្រាប់ជំរះកាយដល់អញលុះអង្គជំរះព្រះកាយហើយពីនីសម្ពុទ្ធប្រណមអញ្ជលីឈ្មោះត្រង់ទីដែលព្រះសម្ពុទ្ធគង់នៅហើយទ្រង់គង់បន្លើឧទានអស់វរៈ3ដងថាអ្នកមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធសៈរីកិរិយាអ្នកមសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយប្រជុំនៃទានជីដរឿងឯកបតកហបតីដែលខ្ញុំព្រះករុណាអាត្មាភិប
ព្រះភិក្ខុធម្មវិជ្ជតោបតុងជាលោកគ្រូចៅអធិការនៃវត្តថ្មអណ្ដែតដែលស្ថិតនៅភូមិច្បកភ្លុះឃុំភ្នំបាទស្រុកពញាឮខេត្តកណ្ដាលដែលបានធ្វើនៅធម្មទានជាសំឡេងនេះសូមថ្លែងអំណរអគុណដ៏ជ្រាលជ្រៅចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងអស់លោកអ្នកសាទៅសពអរទាំងឡាយដែលបានសៀនៅធម្មទាននេះដើម្បីចែករំលែកនៅធម៌គោលយុទ្ធដឹងរបស់ព្រះសម្មាសម្ពុទ្ធប្រសិនបើព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងអស់លោកអ្នកសាទៅសពអរទាំងឡាយចង់តាមដានស្ដាប់នៅព្រះធម៌ជាច្រើនដែលគ្មានដែនកំណត់សូមចុច follow ឬក៏ like page ឈ្មោះថា page ពុទ្ធវចនៈគឺជាផេកដើមតែមួយគត់របស់ខ្ញុំព្រះករុណាអាត្មាភិប